សួស្តីទាំងអស់គ្នាខ្ញុំមកពីកម្មវិធីអាជីវកម្មចាប់ផ្ដើមផ្លាស់ប្ដូរទៅកាន់ធម្មពលព្រះអាទិត្យតើអ្នកធ្លាប់លើពីកម្មវិធីនឹងពីមុនមកអីបើសិនអត់ធ្លាប់ទេសូមចាំតាមដានទាំងអស់គ្នាយើងមានអ្វីពិសេសសម្រាប់បង្ហាញអ្នក ឆ្នាំនេះពួកយើងនឹងនាំមកនៅកម្មវិធីពន្លឿនអាជីវកម្មដើម្បីគ្រប់គ្រងធុរកិច្ចក្នុងការពង្រីកអាជីវកម្មនិងបង្កើនចំណូលរបស់ខ្លួនដូច្នេះបើសិនជាអ្នកជាធុរកិច្ចដែលប្រើប្រាស់បច្ចេកវិទ្យាធម្មពលព្រះអាទិត្យពួកយើងសូមស្វាគមន៍ចូលរួមក្នុងកម្មវិធីនេះតាមរយៈកម្មវិធីពន្លឿនអាជីវកម្មនេះលោកអ្នកនឹងទទួលបានវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពនិងត្រៀមខ្លួនក្នុងការទទួលបានការបណ្ដាក់ទុនថ្នាក់បណ្ដុ
lớp bên này từ tiết lúc nãy có mình ở các con cá chụp từ môi sạch bàn micro hệ rành vật tốt nẹp video rưu nẹp bao chung đuối xem phòng đài tờ cha mấy tiết đã bị lời nâng lại scan QR code đưa cho tờ tam link hàng cao này hai đồng bay xoay dôi bằng thay bằng phi cảm thì ní lúc nãy có ai cho tờ căn kê hạ tổng quả bỏ dưỡng tam được dạy link hàng cao mấy phòng đài.